នឹងអស់នេះឆ្វេងណៃពុះមកខ្ញុំបាញ់អាក់ក្រុមពីនេះទៀតនោះពីនេះទៀតនោះពីនេះបាត់ហ្នឹងវាយគ្នាទៀតអានៅលើភ្នំណុកមួយហើយចប់ចប់ជួយទៅបានទី2ទៅលើនេះជិះមកเลยข้างย่อมเฮ้ยบอยกระมุ้ยตัดซอดยมไหลซอดยมนกมวยนกมวยเออจุบานจุตอนโอเคผมฟอร์มไหนนั้นจังมาปะนักบ้านเวะตรึกอ่ะนกมวยถอยหมอนั้นตะหน้าบ่ได้នៅមកញុំមកជើងមកជើងទីវិញខំបាត់បាត់ស្រក់ទីខ្លះសោះបាត់ក្រោយអស់ទៅហើយហើយមើលតែខាងមុខទៅជួយដោះនេះខ្លះសោះមកនេះមួយមកណាជួយចេញត្រូវមកចាស់ស្រួលនឹងអស់នេះឆ្វេងណៃពុះមកខ្ញុំបាញ់អាក់ក្រោមពីនេះទៀតនោះពីនេះបាត់ហ្នឹងណុកអាក្រៅស្រួលទៀតនោះ3នេះអាក្រោមយើង laser យបាញ់នោះទៅប្រូអរេនៅមុខខ្ញុំដាក់ក្របចុយណាតន់ទៅតែកលាស់ចេញស្នេបឯណាខ្វើមចុយណាវងឆ្វេងបាញ់ស្ដាំបាញ់វាហើយศูนย์นั่นเนี่ยคอยขนองบราคอยขนองบอมยังดาวเลยห้องปีเนี่ยนกไอ้บราตึก
ឲ្យមកថតគេមើលបាញ់ធ្វើក្នុងហើយទឹកបាយដូចទឹកកដកម៉ែអាខ້ອຍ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 ឡានខូចស៊ីប៉ែនោះមួយសិន And we say bye bye ខ្ញុំបោះតណៅមែនបុកទូវាយខេចាញ់អីមកបាទប្រទឹកនេះទូតNo, no, no, no. Oh, no, la, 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 mo, la, la, mo.หลอกกออ่ะอาเลิมแม่นะ